សូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវយើងវិលជួបគ្នានៅមេរៀនថ្មីទៀតបាទដែលវីដេអូរបស់ខ្ញុំមួយនេះគឺលើកជាសន្ទនាបាទជាប្រយោគខ្លីៗបាទជាប្រយោគខ្លីៗដែលយើងឧស្សាហ៍ប្រើប្រាស់ប្រចាំថ្ងៃបាទអញ្ចឹងហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងខិតខំរៀនបាទហើយព្យាយាមយកចិត្តទុកដាក់ស្ដាប់អ្វីដែលខ្ញុំបង្ហាញបាទលើកកុំឲ្យខាតពេលតោះយើងនឹងចាប់ផ្ដើមអាននៅមេរៀនរបស់យើងបាទឃ្លាទី1គេនិយាយថាឲ្យមានប៉ុន្មានបាទពេលទាំងអស់នេះបងប្អូនជាច្រើនប្រហែលជាធ្លាប់បានរៀនបានយល់ហើយដែរប៉ុន្តែយើងពាក្យបន្តទៀតក៏សិតតែជាពាក្យសាមញ្ញដូចគ្នាប៉ុន្តែខ្ញុំចង់ពន្យល់បន្ថែមបាទឥឡូវនេះពាក្យឃ្លានេះគឺយោតัวសោយោតัวសោមានប៉ុន្មានយោតัวសោមានប៉ុន្មានបាទយោបកថាមានតัวសោបកថាប៉ុន្មានបាទឥឡូវយើងទៅឃ្លាបន្ទាប់បាទមាន100ជាងបាទអញ្ចឹងបងប្អូនប្រហែលធ្លាប់ដឹងថាតែយើងធ្លាប់ដឹងតែពាក្យថា100 200ប៉ុន្តែ100ជាងហ្នឹងមិនដឹងថាម៉េចបាទហើយបើដឹងហើយក៏ល្អដែរអញ្ចឹងពាក្យ100ជាងនេះភាសាចិនយោអ៊ីប៉ៃតัวយោអ៊ីប៉ៃតัวបាទយោបកថាមានអ៊ីប៉ៃហ្នឹងមានន័យថា100បាទ100ជាងគឺយកដាក់ពាក្យតัวចុងកន្ទុយតัวហ្នឹងជាធម្មតាគឺបកថាច្រើនទេបាទតัวច្រើនអញ្ចឹងអ៊ីប៉ៃតัวត្រូវបកថា100ជាងបាទមិនមែន100ច្រើនទេអញ្ចឹងចំណុចហ្នឹងដែលខ្ញុំចង់បង្ហាញវីដេអូមួយនេះគឺកន្លែងហ្នឹងបាទឃ្លាទៅមុខទៀតក៏អញ្ចឹងដូចគ្នាដែរតោះឥឡូវយើងទៅឃ្លាបន្ទាប់ទៀតហើយឃ្លានេះក៏ខ្ញុំធ្លាប់បង្រៀនរួចហើយដែរអំពីការសួរតម្លៃបាទសួរតម្លៃសួរការលក់យ៉ាងម៉េចហ្នឹងខ្ញុំធ្លាប់បង្រៀនវីដេអូចាស់មុនហើយដែរហើយវីដេអូនេះខ្ញុំចង់បង្ហាញដូចអាឃ្លាមុនហ្នឹងមិនអញ្ចឹងបាទអញ្ចឹងឥឡូវយើងអានឃ្លានេះសិន多少钱多少钱តើថ្លៃប៉ុន្មានបាទ多少钱តើថ្លៃប៉ុន្មានហើយឃ្លាបន្ទាប់នេះបាទចិនម៉ម៉ៃពាក្យហ្នឹងគឺបកបានដូចគ្នាតើថ្លៃប៉ុន្មានដូចគ្នាបាទចិនម៉ម៉ៃអញ្ចឹងចិនម៉ម៉ៃហ្នឹងមានន័យថាចិនម៉ហ្នឹងមានន័យថាដូចម្ដេចយ៉ាងដូចម្ដេចបាទហើយពាក្យម៉ៃកន្ទុយហ្នឹងគឺបកថាលក់បាទចិនម៉ម៉ៃចាំមានន័យថាលក់មិនខ្មិចបាទលក់មិនខ្មិចហ្នឹងអញ្ចឹងមានន័យថាលក់ថ្លៃតើថ្លៃប៉ុន្មានហើយបាទគឺដូចជាការសួរតម្លៃដូចគ្នាអញ្ចឹងវាដូចជានឹងពាក្យខាងដើមនេះអញ្ចឹងបាទតัวសោឈៀនតัวសោឈៀនបាទគឺបកបានដូចគ្នាអញ្ចឹងពីរហ្នឹងប្រើបានតែមួយបាទឥឡូវយើងទៅឃ្លាបន្ទាប់ទៀតដែលឆ្លើយតបនឹងឃ្លានេះបាទមិញខ្ញុំភ្លេចប្រាប់ពាក្យខាងមុខនេះបាទតัวសោឈៀននេះមានន័យថាថ្លៃប៉ុន្មានអញ្ចឹងពាក្យតัวសោបកថាប៉ុន្មានហើយពាក្យឈៀននេះពាក្យឈៀនហ្នឹងគឺបកថាលុយបាទអញ្ចឹងបើបងប្អូនអត់ដឹងគឺខ្ញុំប្រាប់អញ្ចឹងហើយបើដឹងក៏ដឹងចោះបាទអញ្ចឹងខ្ញុំត្រូវសម្រាយអស់បាទសិតតែពាក្យសាមញ្ញទេបាទឈៀនហ្នឹងគឺលុយឥឡូវយើងទៅឃ្លាឆ្លើយតបវិញបាទគេនិយាយថា$504បាទអញ្ចឹងខ្ញុំសូមបញ្ជាក់កន្លែងហ្នឹងបាទគឺ504ហើយនឹង540អញ្ចឹងយើងកុំយល់ច្រឡំបាទឥឡូវចាំស្ដាប់ខ្ញុំបកស្រាយពន្យល់អញ្ចឹងក្នុងមេរៀនរបស់យើងបាទគឺខ្ញុំនិយាយ$504សិនអញ្ចឹងភាសាចិនគេថា504块504块500ហ្នឹងមានន័យថា500លេងហ្នឹងមានន័យថា0បាទលេង0ហើយសឿគឺ4បាទហើយពាក្យខុយមិនមែនដុល្លារអាមេរិកទេបាទចង់និយាយថានិយាយទៅដុល្លារចិនក៏គេនិយាយខុយដែរណាដុល្លារអាមេរិកក៏គេអាចនិយាយពាក្យខុយបានដែរដូចគ្នាប៉ុន្តែគេមានពាក្យដុល្លារអាមេរិកផ្សេងមួយទៀតបាទដែលគេហៅថាមីជៀនហ្នឹងបាទអញ្ចឹងយើងនិយាយតែខុយទៅទេក៏បានដែរប៉ុន្តែពាក្យខុយហ្នឹងមិនសំដៅទៅលើដុល្លារអាមេរិកតែមួយមុខទេណាដុល្លារអីក៏ដោយហើយពាក្យបាទខ្ញុំបញ្យល់504នេះអញ្ចឹងអូប៉ាយមានន័យថា500ហើយគេដាក់ពាក្យ0មួយទៀតណាអូប៉ាយលេងសឿ504អញ្ចឹងគេត្រូវដាក់ពាក្យ0អូប៉ាយលេងសឿ$504ហើយបើសិនជាយើងអត់ប្រើពាក្យ0នោះទេយើងប្រើតែអូប៉ាយសឿអាហ្នឹងវាទៅជា540វិញហើយបាទខ្ញុំដាក់វងកញ្ចក់ហ្នឹងអូប៉ាយ
500 ហើយពាក្យសឿលេខ 4 ឃើញទេ ចឹងយើងមិនអាចនិយាយថាអូបាយសឿចឹងបានបកថា504ទេគឺត្រូវដាក់ពាក្យលេងពីមុខសឿមួយទៀតបាទគឺដាក់បន្លោះវាហ្នឹងអូបាយលេងសឿ504បាទហ្នឹងគឺ504ហើយបើយើងថា540គឺយើងថាអូបាយសឿហ្នឹងគឺបកថា540ដូចក្នុងវងកញ្ចក់ដែលខ្ញុំបង្ហាញខាងក្រោមចឹងអញ្ចឹងមានន័យថាអូបាយសឿហ្នឹងមានន័យថាអូបាយសឿហ្នឹងណាអូបាយសឿ540បាទហើយចិនគេអត់និយាយសឿទេគេនិយាយតែអូបាយសឿមកបានហើយបើយើងនិយាយអូបាយសឿក៏មិនខុសដែរត្រូវដូចគ្នាប៉ុន្តែគេនិយាយតែពេញនិយមនិយាយតែអូបាយសឿអាហ្នឹងគឺ540ណាបាទអញ្ចឹងចូលបងប្អូនទាំងអស់គ្នាកុំយល់ច្រឡំចំណុចមួយហ្នឹងប្រយ័ត្ន504ហើយនឹង540ណាចឹងនេះខ្ញុំឧទាហរណ៍ឲ្យតែមួយលេខហ្នឹងទេបាទអញ្ចឹងយើងត្រូវប្រុងប្រយ័ត្នការនិយាយរាល់លេខផ្សេងទៀតក៏ដោយគឺដូចគ្នាអញ្ចឹងគឺមានលេខ0គឺត្រូវដាក់0ណាគេយើងអត់ដាក់0គឺទៅជាខ្ទង់40វិញហើយបាទអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់ឥឡូវយើងឲ្យទៅ clear បន្តទៀត clear នេះដែរបាទគេនិយាយថាប្រវែងប៉ុន្មានឬក៏យូរប៉ុណ្ណាបាទអញ្ចឹងពាក្យប្រវែងប៉ុន្មានគេនិយាយថាតួឆាងប្រវែងប៉ុន្មានបាទអញ្ចឹងពាក្យតួគឺបកថាច្រើនហើយពាក្យឆាងបកថាវែងបាទអញ្ចឹងតួឆាងគឺត្រូវបកថាប្រវែងប៉ុន្មានណាជាប្រយោគសំណួរវិញយើងប្រើពាក្យតួមុនរួចហើយប្រើពាក្យឆាងវែងអញ្ចឹងតួឆាងមានន័យថាសួរប្រវែងប៉ុន្មានបាទហើយមួយទៀតក៏ដូចគ្នាដែរតួជាវអញ្ចឹងពាក្យតួច្រើនដដែលបាទបកថាច្រើនទេប៉ុន្តែក្នុងនេះគឺបកទៅជាសំណួរវិញហើយណាពាក្យថាជាវហ្នឹងមានន័យថាយូរឬក៏វែងបាទចង់និយាយពេលវេលាវែងឬក៏ពេលវេលាយូរបាទមិនមែនប្រវែងវែងទេប្រវែងវែងយើងយកពាក្យខាងដើមនេះបាទពាក្យឆាងនេះអញ្ចឹងពាក្យតួជាវបកថាយូរប៉ុណ្ណាបាទឬក៏វែងប៉ុណ្ណាក៏បានបើយើងនិយាយសំដៅទៅលើពេលវេលាវែងយើងអាចប្រើយើងបកថាវែងតាមហ្នឹងណាតែបើយើងអាចនិយាយថាយូរអញ្ចឹងមកយើងឆាប់យល់ជាងតួជាវយូរប៉ុណ្ណាបាទឃើញតួឆាងគឺបកថាប្រវែងប៉ុន្មានដល់ពេលតួជាវគឺយូរប៉ុណ្ណាបាទអញ្ចឹងតួហ្នឹងទៅជាប្រយោគសំណួរយើងសួរគេវិញហើយបាទឥឡូវយើងឆ្លើយតបនៅ clear មួយហ្នឹងបាទគេឆ្លើយថា600多米左右600多米左右បាទប្រហែល600ម៉ែត្រជាងបាទឃើញទេក្នុង clear នេះបងប្អូនមួយចំនួនអាចនឹងអត់ទាន់យល់អត់ទាន់ចេះទេបាទប៉ុន្តែសិតតែជា clear សាមញ្ញដែលធ្លាប់រៀនហើយពាក្យថាប្រហែលបាទឃើញប្រហែលរួចហើយចំនួនម៉ែត្រហើយជាងទៀតឃើញទេប្រហែលហើយជាងទៀតបាទអញ្ចឹងខ្ញុំនឹងបញ្យល់ឲ្យអញ្ចឹងលាវបាយតបាទលាវបាយតហ្នឹងមានន័យថា600ជាងបាទដូចអាក្នុង clear យើងខាងដើមវីដេអូមិញអញ្ចឹងលាវបាយត600ជាងលាវបាយយើងបកថា600ហើយតហ្នឹងគឺបកថាច្រើនទេណាតែក្នុង clear នេះគឺទៅជា600ជាងវិញមិនមែនជាសំណួរដូចដែលរូបភាពមុននឹងមិញទេបាទខុសគ្នាអញ្ចឹងនេះលាវបាយតមានន័យថា600ជាងបាទហើយពាក្យមីបាទបន្ទាប់ទៀតហ្នឹងមីគឺបកថាម៉ែត្របាទម៉ែត្រអញ្ចឹងបងប្អូនយកចិត្តដាក់មើលតិចទៅដោយសារខ្ញុំថតផ្ទាល់វាស្រួលជាងបើនេះយើងពិបាកចង្អុលបង្ហាញអក្សរនីមួយបាទយកចិត្តដាក់ស្ដាប់ហើយមើលនឹងរូបភាពឲ្យបានច្បាស់ទៅដល់ខ្ញុំនិយាយសំដៅលើអក្សរមួយណាហើយបាទពាក្យមីហ្នឹងគឺបកថាម៉ែត្រហើយយើងបកមួយទៀតបានថាអង្គបាទអង្គក៏មីហ្នឹងដែរតែក្នុង clear យើងនេះគឺសំដៅទៅលើម៉ែត្រណាប្រវែងហើយពាក្យបន្ទាប់ទៀតពីអក្សរចុងក្រោយបាទជក់យោហ្នឹងមានន័យថាប្រហែលបាទប្រហែលអញ្ចឹងពាក្យជក់មួយម៉ាត់បកថាឆ្វេងពាក្យយកមួយម៉ាត់គឺបកថាស្ដាំបាទអញ្ចឹងគេចង់និយាយថាខ្ទង់600ម៉ែត្រជាងហ្នឹងបាទជាងហ្នឹងជាងតិចតួចអញ្ចឹងណាបាទប្រហែល600ម៉ែត្រជាងបាទអញ្ចឹងយើងក្នុងនេះខ្ញុំបកប្រហែលបាទគឺវាអត់ច្បាស់ថា600ទេអញ្ចឹងវា600ម៉ែត្រជាងមែនបាទប៉ុន្តែជាងហ្នឹងវាជាងវាអាចលើសបន្តិចបាទឬក៏ជាងដែរតែជាងវាស្ទើរបន្តិចបាទ6ដឹងថាលើស600ហើយបាទ
cònតែលើសតិចហើយឬក៏លើសច្រើនអញ្ចឹងមានតែប៉ុណ្ណឹងបាទបើសិនជាបងប្អូនយល់នៅទម្រង់មួយហ្នឹងគឺយើងអាចប្រើបានជាច្រើនទៀតដែលយើងចង់និយាយតាមទម្រង់របៀបហ្នឹងបាទប៉ុន្តែយើងសំដៅទៅលើពាក្យផ្សេងបាទចឹងហើយវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងឯងបាទអត់មានអីទៀតទេបាទមើលទៅសាមញ្ញមែនប៉ុន្តែបងប្អូនទាំងអស់គ្នាប្រហែលជាអត់ទាន់បានយល់ដោយអ្វីដែលខ្ញុំបានបង្ហាញមិញហ្នឹងបាទចឹងហើយសូមបញ្ចប់វីដេអូនេះត្រឹមហ្នឹងចុះបាទសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូថ្ងៃស្អែកបន្តទៀត